នេះខ្ញុំសូមប្រជុំនៅខ្សែវីដេអូមួយដែលខ្ញុំមើលឃើញថាវាជាចម្លើយឆ្លើយតបជាមួយនឹងសំណួរបងប្អូនជាច្រើនដែលគាត់តែងតែឆ្ងល់ដែលគាត់តែងតែមានការចង់ដឹងចង់ឮនៅដំណោះស្រាយថាតើធ្វើយ៉ាងម៉េចដើម្បីបំបត្តិនៅអារម្មណ៍ភ័យខ្លាចនៅពេលដែលយើងនិយាយនៅចំពោះមុខមនុស្សច្រើនចាំបានខ្ញុំដាក់ជាសំណួរសួរថាហេតុអ្វីបានជាអ្នកមានអារម្មណ៍ភ័យខ្លាចនៅពេលដែលយើងនិយាយនៅចំពោះមុខមនុស្សច្រើនតាមពិតទៅខ្ញុំជឿថាអ្នកណាក៏ភ័យខ្លាចដែរនៅពេលដែលយើងនិយាយនៅចំពោះមុខមនុស្សច្រើនហើយភ័យច្រើនសម្រាប់អ្នកដែលគាត់ថ្មីឬក៏អ្នកខ្លះសូម្បីតែគាត់មានបទពិសោធន៍ក្នុងការនិយាយនៅមុខសាធារណៈច្រើនច្រើនតែគាត់នៅតែមានអារម្មណ៍ភ័យខ្លាចហើយដូច្នេះនៅក្នុងខ្សែវីដេអូនេះខ្ញុំនឹងលើកយកនៅមូលហេតុសំខាន់សំខាន់ដែលធ្វើឲ្យមនុស្សមានអារម្មណ៍ភ័យខ្លាចនៅពេលដែលយើងនិយាយនៅចំពោះមុខមនុស្សច្រើនច្រើនបាទអញ្ចឹងសម្រាប់បងប្អូនយើងខ្ញុំជឿជាក់ថាបើសិនជាបងប្អូនយើងធ្លាប់ដឹងកន្លងមកខ្ញុំបានធ្វើកម្មវិធីជាច្រើនដែលជួយបងប្អូនយើងដែលនៅពេលថ្មីថ្មីនេះបងប្អូនយើងគាត់ជាម្ចាស់អាជីវកម្មគាត់មានឱកាសនៅក្នុងការធ្វើបទបង្ហាញនៅចំពោះមុខម្ចាស់អាជីវកម្មផ្សេងផ្សេងទៀតបាទ70អ្នក60អ្នករហូតដល់100អ្នកខ្ញុំក៏ធ្លាប់បានផ្ដល់នៅការបង្ហាត់បង្ហាញវិធីសាស្ត្រនៅក្នុងការនិយាយនៅមុខសាធារណៈដល់ម្ចាស់អាជីវកម្មដែលគាត់មានឱកាសនៅក្នុងការនិយាយនៅចំពោះមុខមនុស្ស3 4 500អ្នកគាត់និយាយហើយទទួលបានឱកាសគ្រប់គ្រងទទួលបានការពេញចិត្តអញ្ចឹងអ្វីដែលខ្ញុំមើលឃើញយោងតាមនឹងការសិក្សាស្រាវជ្រាវរបស់ខ្ញុំពិសេសគ្រូដែលខ្ញុំបានរៀនជាមួយចនដឺម៉ាតនីគាត់លើកឡើងនៅចំណុចកូនកូនចំនួន6 7ចំណុចតាក់ទងជាមួយនឹងមូលហេតុថាហេតុអីបានជាមនុស្សមានអារម្មណ៍ភ័យខ្លាចនៅពេលដែលគាត់និយាយនៅមុខសាធារណៈបាទហើយចំណុចដែលខ្ញុំលើកឡើងគឺតាក់ទងជាមួយនឹងគេហៅថា behavioral research គឺជាការសិក្សាស្រាវជ្រាវបែបអាកប្បកិរិយានិងតម្រូវតម្រងនៅក្នុងការរស់នៅរបស់មនុស្សយើងអញ្ចឹងពីមុនមកនៅពេលដែលខ្ញុំចាប់ផ្ដើមដំបូងពិសេសខ្ញុំធ្លាប់ប្រឡូកនៅក្នុងកិច្ចការតាក់ទងជាមួយនឹងការនិយាយនៅមុខមនុស្សតាំងពីខ្ញុំនៅខ្ញុំគិតថានៅពេលដែលខ្ញុំចាប់ផ្ដើមសាកលវិទ្យាល័យនៅឆ្នាំ2002បាទ2001 2002នៅពេលនោះនៅពេលដែលមានគ្រូបរទេសមកពីស្រុកក្រៅខ្ញុំរៀននៅវេទមហារុស្ស៊ីអញ្ចឹងសិស្សនៅក្នុងថ្នាក់រៀនរបស់ពួកខ្ញុំមិត្តរួមថ្នាក់របស់ខ្ញុំមានអ្នកខ្លះក៏គាត់ចេះអង់គ្លេសអ្នកខ្លះក៏អត់ចេះមានអ្នកគាត់ចេះ2 3អ្នកដែលគាត់ចេះខ្លាំងជាងខ្ញុំនៅពេលដែលគេផ្ដល់ឱកាសឲ្យគាត់ដើម្បីគាត់ឡើងធ្វើការបកប្រែឲ្យគ្រូបរទេសដែលគាត់ទៅបង្រៀននៅសាកលវិទ្យាល័យរបស់យើងគាត់និយាយថាគាត់មិនទាន់បកប្រែទេបាទគាត់មិនទាន់ឡើងទៅប្រែទេចាំគាត់ចេះឲ្យល្អប្រសើរជាងនេះបន្តិចសិនឬក៏អ្នកខ្លះគាត់និយាយថាចាប់គាត់ perfect សិនអញ្ចឹងជាលទ្ធផលនៅសាកលវិទ្យាល័យនៅពេលដែលយើងរៀនជាមួយគាត់ខ្ញុំរៀនជាមួយគាត់រយៈពេល4ឆ្នាំកន្លះ7 5ឆ្នាំអ្នកដែលគាត់ចាំដល់ពេលគាត់ perfect បាទគាត់មានឱកាសនៅក្នុងការបញ្ចេញសមត្ថភាពនៅក្នុងការជួយសិស្សរួមថ្នាក់ដើម្បីគាត់ស្វែងយល់តាមរយៈការបកប្រែឲ្យគ្រូហើយខ្ញុំមានឱកាសក្នុងការបកប្រែចាប់តាំងពីឆ្នាំទី1ឆ្នាំទី2ឆ្នាំទី3ដល់ឆ្នាំទី4ហើយលើពីនេះយើងអាចដើរទៅជួយធ្វើជាជំនួយការរបស់សាស្ត្រាចារ្យជំនាញបរទេសនៅថ្នាក់ផ្សេងផ្សេងជំនាន់សិស្សប្អូនរបស់យើងផ្សេងផ្សេងទៀតនៅពេលនោះខ្ញុំមានការទទួលស្គាល់មានការរាប់អានភាគច្រើនពីសិស្សប្អូនរបស់ខ្ញុំនៅសាកលវិទ្យាល័យវេទមហាសីនៅកម្ពុជានេះអញ្ចឹងខ្ញុំជឿថាបងប្អូនក៏ដូចខ្ញុំនៅពេលដែលខ្ញុំចាប់ផ្ដើមដំបូងខ្ញុំក៏មានអារម្មណ៍ភ័យតែដល់ឡាយអ្វីដែលខ្ញុំធ្វើនៅក្នុងខ្សែវីដេអូនេះគឺខ្ញុំនិយាយអំពីឫសគល់នៃមូលហេតុដែលធ្វើឲ្យយើងមានអារម្មណ៍ភ័យខ្លាចជាទូទៅបាទជាទូទៅនៅពេលដែលយើងនិយាយអំពីបញ្ហាបាទនៅពេលដែលយើងនិយាយអំពីបញ្ហាសម្រាប់អ្នកដែលគាត់យល់អំពីឫសគល់នៃបញ្ហាអ្នកនឹងអាចដោះស្រាយបញ្ហាបានដោយឡែកអ្នកដែលគាត់មិនយល់អំពីឬក៏នៅបញ្ហាគាត់អាចដោះស្រាយបញ្ហាបានទេអញ្ចឹងអ្វីដែលខ្ញុំប្រោជូននៅទីនេះគឺជាឫសគល់នៃបញ្ហាដែលសម្រាប់ខ្ញុំជាខូចខ្ញុំតែងតែនិយាយប្រាប់ខ្លួនឯងថានៅពេលដែលអតិថិជន
និយាយអំពីបញ្ហាគាត់បាទខ្ញុំអត់ចាប់អារម្មណ៍ជាមួយនឹងបញ្ហារបស់គាត់ទេខ្ញុំចាប់អារម្មណ៍ឫសគល់ដែលធ្វើឲ្យគាត់មានបញ្ហាស្មើដូចអ្នកខ្លះគាត់មកចូលកម្មវិធីរបស់ខ្ញុំនៅក្នុង Mastery 2.0 ក្រុមហ៊ុនរបស់គាត់រីចម្រើនអត់សូវល្អរស់ស៊ីអត់សូវចំណេញគាត់អត់សូវមានស្ថិរភាពនៅក្នុងក្រុមគ្រួសារខ្ញុំអត់ខ្វល់រឿងបញ្ហារបស់គាត់ទេតែខ្ញុំខ្វល់ខ្ញុំសិក្សាអំពីមូលហេតុដែលធ្វើឲ្យគាត់មានបញ្ហាអញ្ចឹងខ្ញុំបានធ្វើការជាមួយនឹងគាត់ដោយរយៈពេលថ្មីថ្មីនេះខ្ញុំបានធ្វើនៅសកម្មភាពមួយជាមួយនឹងបងប្អូនយើងនៅក្នុង Mastery 2.0 Group 4 and Group 5តាក់ទងជាមួយនឹង perturbation បាទជា process មួយ perturbation គឺជា process មួយដែលយើងពីការវិវត្តឲ្យខ្លះជាក្របពេជ្រតើក្របពេជ្រវិវត្តចេញមកពីណាទៅណាបាទតាមពិតទៅក្របពេជ្រគឺចេញពីកំណកឬក៏កាកសំណល់នៃរុក្ខជាតិបាទសត្វមនុស្សអីគ្រប់សពបែបយ៉ាងឆ្លងកាត់នៅ process ជាច្រើនចុងបញ្ចប់មានថ្មមានដែកមានលោហៈធាតុមានលោហិនមានទងដែងមានគ្រួសមានខ្សាច់អីគ្រប់សពបែបយ៉ាងមានមាសមានផ្លាទីនអីចឹងទៅក៏មានរហូតដល់ពេញបាទអញ្ចឹងអ្វីដែលខ្ញុំធ្វើជាមួយនឹងពួកគាត់គេហៅថា process មួយគេហៅថា perturbation គឺជា process ធ្វើតាមលំនាំដែលគេបំលែងដែលធម្មជាតិបំលែងកាកសំណល់នៃធម្មជាតិឲ្យក្លាយទៅជាក្របពេជ្រអញ្ចឹងនៅពេលដែលខ្ញុំបានធ្វើនៅលំហាត់ទាំងអស់ហ្នឹងឃើញថាអ្នកខ្លះតែគាត់ជាមនុស្សដែលមើលទៅយើងមានអារម្មណ៍ថាគាត់ហាក់ដូចជាអត់សូវមានទំនុកចិត្តមនុស្សហាក់ដូចជាអត់សូវមានភាពក្លាហានទៅជាមនុស្សដែលមានភាពក្លាហានពីមនុស្សដែលមានភាពទន់ជ្រាយដូចជាសត្វជៀមថាខ្ញុំចូលចិត្តនិយាយថាដូចជាសត្វជៀមទៅជាមនុស្សដែលមានភាពក្លាហានដូចជាសត្វតោអញ្ចឹងលោកណាទៅយើងដឹងអំពីមូលហេតុដឹងអំពីលក្ខណៈចិត្តសាស្ត្រថាហេតុអីបានជាគាត់មានអារម្មណ៍ទាំងអស់នោះហេតុអីបានជាក្រុមហ៊ុនរបស់គាត់ហេតុអីបានជាប្រាក់ចំណូលរបស់គាត់ធ្លាក់ចុះហេតុអីបានជាក្រុមគ្រួសាររបស់គាត់មិនសូវមានសុភមង្គលអញ្ចឹងត្រឡប់មកវិញប្រធានបទដែលខ្ញុំនិយាយនៅទីនេះគឺតាក់ទងជាមួយនឹងហេតុអ្វីបានជាអរុស័យបងប្អូនយើងភាគច្រើននៅពេលដែលនិយាយនៅមុខសាធារណៈយើងមានអារម្មណ៍ខ្លាចមានអារម្មណ៍ភ័យហេតុអីបាទខ្ញុំជឿថាទោះបីយើងដល់កម្រិតណាក៏ដោយនៅពេលដែលខ្ញុំចាប់ដើមបង្ហាត់បង្ហាញដល់បងប្អូនជាពិសេសបងបងដែលគាត់ជាម្ចាស់អាជីវកម្មគាត់ជោគជ័យបាទខ្លួនដៀល10 20ម៉ឺន30ម៉ឺនរហូតដល់70លានដុល្លារហើយនៅពេលដែលគាត់បានចូលទៅក្នុងបណ្ដាញនៃអ្នកធ្វើអាជីវកម្មអក្រមដែលខ្ញុំបានចូលរួមនៅក្នុងការបង្រៀនពួកគាត់តាំងពីឆ្នាំ2013 14 15 16បាទ4ឆ្នាំដែលខ្ញុំបានជួយបង្រៀនពួកគាត់លោកដល់ពេលបច្ចុប្បន្នគឺខ្ញុំបានផ្ដាច់ខ្លួនចេញពីការបង្រៀននៅក្រមម្ចាស់អាជីវកម្មឥឡូវនេះខ្ញុំមកបង្រៀនខ្ញុំមកបង្ហាត់បង្ហាញនៅក្នុង Mastery 2.0 ដែលខ្ញុំបានបង្កើតដោយខ្លួនឯងផ្ទាល់តើតើមានកម្មវិធីបង្ហាត់បង្ហាញរយៈពេល6ខែនឹង Wealth Mastery 2.0 Success 2.0 ហើយនឹងកម្មវិធីផ្សេងផ្សេងទៀតដែលលក្ខណៈជា Pure Education អញ្ចឹងខ្ញុំត្រឡប់មកវិញសួរថាហេតុអីបានជាមនុស្សមានអារម្មណ៍ភ័យខ្លាចបងប្អូនអាចនៅពេលដែលបងប្អូនធ្វើការនិយាយឬក៏ខ្លាចសន្ទរថាឬក៏មានឱកាសនៅក្នុងការធ្វើបទបង្ហាញខ្ញុំជឿថាបើសិនជាអត់ឆ្លងកាត់នៅដំណើរការនៅក្នុងការបង្ហាត់បង្ហាញពីអ្នកដែលមានបទពិសោធន៍អ្នកដែលអាចចាក់ដោតចូលទៅក្នុងប្រភពនៃឬក៏ឫសគល់នៃសេចក្តីភ័យខ្លាចខ្ញុំជឿថាបងប្អូននៅតែមានអារម្មណ៍ភ័យខ្លាចថ្ងៃមុនមានបងស្រីមួយដែលគាត់នៅក្នុង Mastery 2.0 របស់យើង Group 2គាត់បានមានឱកាសនៅក្នុងការធ្វើបទបង្ហាញទៅកាន់មនុស្សជាង70នាក់ហើយសុទ្ធតែជា CEO សុទ្ធតែជាម្ចាស់អាជីវកម្មធំធំគាត់ធ្វើបានហើយជាលើកទី1នៅក្នុងជីវិតរបស់គាត់ដែលគាត់ធ្វើបានគឺគាត់ឆ្លងកាត់កម្មវិធីរបស់យើងជាច្រើន 2.0 នៅក្នុងកម្មវិធីផ្សេងផ្សេងទៀតហើយយុបមិញខ្ញុំបានធ្វើជាមួយនឹងបងប្អូនយើងនៅកូរ៉េខាងត្បូងតទៅជាមួយនឹងការបង្ហាត់បង្ហាញពីស្រុកខ្មែរទៅតាមវាអនឡាញដែលខ្ញុំសង្កេតឃើញបងអូនស្រីម្នាក់ដែលពីមុនមកគាត់មានអារម្មណ៍ថាភ័យខ្លាចនៅក្នុងការបញ្ចេញមតិយោបល់តែខ្ញុំឃើញឫសគល់គាត់មួយចម្លែកមួយតូចគាត់នៅមានចំណុចច្រើនទៀតដែលខ្ញុំអាចជួយគាត់បានឲ្យគាត់កាន់តែក្លាហានកាន់តែមានភាពវាងវៃកាន់តែមានកសែភ្នែកចាក់ធ្លុះទៅកាន់ឱកាសដើម្បីរីកទៅមជ្ឈបាយដើម្បីបង្កើនភាពជោគជ័យបង្កើននៅស្ដី
ការថាវាវិញដើម្បីឲ្យមានភាពវិជ្ជាជីវៈផ្នែកហិរញ្ញវត្ថុកាន់តែធំដុំទៅថ្ងៃក្រោយបាទខ្ញុំឃើញថាមានឱកាសដែលខ្ញុំអាចជួយពួកគាត់បានច្រើនទៀតមូលហេតុដោយសារតែយើងចាក់ដោតទៅកាន់មូលហេតុឬក៏ឫសគល់ដែលធ្វើឲ្យគាត់មិនមានភាពក្លាហានពីមុនជាទូទៅនៅពេលដែលដល់ម៉ោងបាទដល់ម៉ោងនៅក្នុងការចែករំលែកអ្នកខ្លះគាត់អត់និយាយគាត់សរសេរជាអសរបាទនៅពេលបច្ចុប្បន្នគឺអ្នកដែលពីមុនគាត់មានអារម្មណ៍ភ័យខ្លាចហ្នឹងគឺគាត់ចង់និយាយមុនគេដូចថា fear អត់មានអត់មានអត់មានការភ័យខ្លាចទៀតអញ្ចឹងខ្ញុំត្រឡប់មកវិញចំណុចទី1នៅពេលដែលយើងនៅចំពោះមុខមនុស្សហើយយើងមានអារម្មណ៍ភ័យខ្លាចបងប្អូនត្រូវដឹងថាតើហេតុអីបាទចំណុចទី1ដោយសារតែយើងកលែងមើលទៅនៅក្នុងបន្ទប់ហ្នឹងឬក៏នៅក្នុងចំណោមមនុស្សហ្នឹងយើងគិតថាមាននរណាមួយនោះឬក៏មនុស្សមួយក្រុមនោះគាត់មានចំណេះដឹងខ្ពស់ជាងយើងយើង feel យើងមានអារម្មណ៍គិតថានៅពេលដែលយើងនិយាយទៅយើងនិយាយខុសគេចាប់ចំណុចយើងបានគេចាប់កំហុសយើងបានឬក៏គេចេះជាងយើងអញ្ចឹងទៅយើងមានអារម្មណ៍មួយហាក់ដូចជាចាញ់ច្រាបគេអញ្ចឹងចំណុចទី1ឬគល់នៃសក្តីភ័យខ្លាចដែលកើតមានចំពោះបងប្អូនយើងនៅពេលដែលនិយាយនៅចំពោះមុខទីសាធារណៈចំពោះមុខមនុស្សគឺយើងមានអារម្មណ៍មួយខ្លាចថាក្នុងចំណោមពួកគាត់ដែលកំពុងតែអង្គុយស្ដាប់នឹងមានអ្នកចេះជាងយើងបាទចំណុចទី1ចំណុចទី2នៅក្នុងចំណោមអ្នកដែលអង្គុយស្ដាប់យើងពេលខ្លះយើងមានអារម្មណ៍ថាអូពួកគាត់នឹងមានភាពជោគជ័យខ្លាំងជាងយើងនៅក្នុងអាជីវកម្មបាទបើសិនជាអំពីការធ្វើក្រុមហ៊ុនគាត់នឹងធ្វើអាជីវកម្មយូរជាងយើងមានបុគ្គលិកច្រើនជាងយើងមានប្រាក់ចំណូលច្រើនជាងយើងមានបទពិសោធន៍ច្រើនជាងយើងដូច្នេះហើយនៅពេលដែលយើងនិយាយរឿងអីមួយនៅចំពោះមុខគាត់យើងមានអារម្មណ៍ភ័យខ្លាចបាទនឹងគឺជាឫសគល់ទី2ឫសគល់ទី3គឺយើងអាចគិតថាខ្ញុំធ្លាប់មានបទពិសោធន៍ហ្នឹងកន្លងមកនិយាយចាំមកវិញដល់ខ្ញុំយើងទាំងអស់នេះគឺសិតតែជាបទពិសោធន៍របស់ខ្ញុំដែរយើងអាចមានអារម្មណ៍ភ័យខ្លាចដោយសារតែនៅក្នុងចំណោមអ្នកដែលអង្គុយស្ដាប់យើងនោះគាត់មានមានភាពមានបានច្រើនជាងយើងគាត់ជាអ្នកមានច្រើនជាងយើងមានខ្លាំងជាងយើងបាទខ្ញុំធ្លាប់មានអារម្មណ៍បែបនឹងពីមុនតែឥឡូវអត់អីទេបាទអ្នកដែលគាត់មកអង្គុយស្ដាប់តែគាត់មានប្រាក់ចំណូលមួយខែ20 30 40ម៉ឺនបាទចូលដល់លានយើងមានអារម្មណ៍ធម្មតាដោយសារយើងដឹងនៅអ្វីដែលជាភាពខ្លាំងរបស់យើងយើងដឹងថាវាជាបេសកកម្មនៃជីវិតរបស់យើងដែលយើងកំពុងទៅធ្វើអញ្ចឹងសម្រាប់បងប្អូនយើងមូលហេតុបន្ទាប់មកទៀតមូលហេតុទី3ដែលខ្ញុំធ្លាប់មានពីមុនមកលុះណាតែខ្ញុំចាប់ផ្ដើមធ្វើការទទួលបានការបង្ហាត់បង្ហាញពីគ្រូរបស់ខ្ញុំហើយខ្ញុំធ្វើការអនុវត្តបន្តអភិវឌ្ឍបន្តស្វែងយល់បន្តឥឡូវយើងមានអារម្មណ៍ថាដូចអត់មានអីផងធម្មតាព្រោះគាត់ជាមនុស្សហើយខ្ញុំអាចជួយដោះស្រាយបញ្ហារបស់អ្នកមានអ្នកដែលគាត់មានជាងខ្ញុំអ្នកដែលគាត់មានប្រាក់ចំណូលច្រើនជាងខ្ញុំអ្នកដែលគាត់មានទ្រព្យច្រើនជាងខ្ញុំខ្ញុំអាចជួយគាត់បានដែលពីមុនមកគាត់អាចមានបញ្ហាតំណងក្រុមគ្រួសារគាត់មានបញ្ហាមិនមានសេចក្តីសុខនៅក្នុងក្រុមគ្រួសារគាត់មានបញ្ហានៅក្នុងការធ្វើអាជីវកម្មអ្នកខ្លះគាត់មានលុយមានអីមានទ្រព្យអីច្រើនតែទ្រព្យរបស់គាត់គឺជាទ្រព្យដែលគេលក់គឺជាទ្រព្យកំជិលអញ្ចឹងនៅពេលដែលគាត់មកជួបខ្ញុំគាត់បានបំលែងទ្រព្យរបស់គាត់ឲ្យក្លាយជាទ្រព្យដែលទៅរកទ្រព្យបន្តគឺទ្រព្យទៅរកប្រាក់ចំណូលបន្ត cash flow បន្តអញ្ចឹងចំណែកដើមមកគឺខ្ញុំអាចជួយគាត់ឲ្យគាត់កាន់តែមានជាងមុនអញ្ចឹងខ្ញុំលែងមានអារម្មណ៍ភ័យខ្លាចចំណុចទី3ទៀតហើយដោយសារខ្ញុំមើលឃើញថាខ្ញុំអាចជួយគាត់នៅចំណែកដើមមួយបានអញ្ចឹងភាគច្រើនមនុស្សយើងចំណុចទី3យើងភ័យខ្លាចដោយសារតែយើងមើលឃើញថានៅក្នុងចំណោមមនុស្សដែលកំពុងតែស្ដាប់យើងគេមានជាងយើងបាទចំណុចទី4តើយ៉ាងម៉េចទៀតអ្នកខ្លះគាត់និយាយអំពីសេចក្តីសុខក្រុមគ្រួសារគាត់និយាយអំពីសុភមង្គលក្រុមគ្រួសារគាត់និយាយអំពីវិធីសាស្ត្រនៅក្នុងការបីបាច់កូនអញ្ចឹងនៅពេលដែលយើងក៏លេងមើលទៅឃើញថាអ្នកខ្លះគាត់មានតំណែងក្រុមគ្រួសារមានសុភមង្គលល្អជាងបងប្អូនបងប្អូនចាប់ផ្ដើម feel ថាអូគាត់នោះតាប៉ុតទៅគាត់ស័ក្តិសមនៅក្នុងការនិយាយនៅអ្វីដែលខ្ញុំកំពុងនិយាយអញ្ចឹងបងប្អូនមានអារម្មណ៍ថាអូហាក់ដូចជាចាញ់ច្រាបគាត់ភ័យខ្លាចនៅពេលហ្នឹងការផ្ដោតអារម្មណ៍របស់យើងមិនផ្ដោតទៅលើអ្វីដែលយើងត្រូវនិយាយតែយើងផ្ដោតទៅលើមនុស្សដែលនៅអង្គុយនៅក្នុងចំណោមអ្នកស្ដាប់ហើយយើងគិតថាអូគាត់មានភាពជោគជ័យនៅក្នុងក្រុមគ្រួសារខ្លាំងជាងបងប្អូនគាត់មានលក្ខណៈស្ថិរភាពខ្លាំងជាងបងប្អូននៅក្នុងដែលបងប្អូនពេលខ្លះអ្នកខ្លះគាត់មានបទពិសោធន៍មកដូចអ្នកខ្លះគាត់និយាយថាគាត់មានបងស្រីមួយដែលគាត់និយាយថាគាត់ឈ្លោះប្រកែកគ្នាមួយសប្ដាហ៍រហូតដល់4-5ដង
មុនគាត់ចូលនៅក្នុងកម្មវិធី Mastery 2.0 តែនៅពេលបច្ចុប្បន្នគាត់អុកល្អើជាមួយគ្នាគាត់មានសេចក្តីរីករាយជាមួយគ្នាមានសុភមង្គលហើយគាត់គ្រប់គ្រងជួយជ្រោមជ្រែងគ្នាទៅវិញទៅមកធ្វើអាជីពរបស់គាត់នៅក្នុងដំណើរផ្លូវថ្មីនៃជីវិតរបស់គាត់តទៅជាមួយវិសាចរណត្រគាត់រីកចម្រើនបាទអញ្ចឹងវាទី4គឺយើងសម្លឹងមើលទៅដោយសារតែជុំការបងប្អូនអាចមាននៅបញ្ហានៅក្នុងក្រុមគ្រួសារអញ្ចឹងនៅពេលដែលយើងសម្លឹងមើលទៅឃើញថាអ្នកដែលកំពុងអង្គុយស្ដាប់គាត់មានភាពជោគជ័យមានស្ថិរភាពមានសុភមង្គលនៅក្នុងក្រុមគ្រួសារយើង feel frustrated យើង feel យើងមានអារម្មណ៍ហាក់ដូចជាអារម្មណ៍មិននឹងនៅមិន stable អញ្ចឹងយើងចាប់ផ្ដើមមានអារម្មណ៍ភ័យខ្លាចមួយទៀតទី5គឺតកតងជាមួយនឹងអារម្មណ៍មួយយើងអាចមើលទៅឃើញថាអូនៅក្នុងចំណោមអ្នកដែលអង្គុយស្ដាប់យើងហ្នឹងអាចជាមនុស្សណាម្នាក់ឬក៏មនុស្សច្រើនអ្នកដែលគាត់មានអំណាចនៅក្នុងសង្គមមានការទទួលស្គាល់នៅក្នុងសង្គមខ្លាំងជាងបងប្អូនអញ្ចឹងបងប្អូនចាប់ផ្ដើមមានអារម្មណ៍ថាភ័យខ្លាចហើយអញ្ចឹងនេះគឺជារឹសគល់តែវិធីសាស្ត្រយើងមានវិធីសាស្ត្រដើម្បីបំបាត់នៅការភ័យខ្លាចទាំងអស់ហ្នឹងតាមរយៈការបង្ហាត់បង្ហាញតាមរយៈការសម្លាប់ចោលនូវភាពភ័យខ្លាចទាំងអស់ហ្នឹងដើម្បីឲ្យខ្លាចជាធម្មពលយើងត្រូវ leverage បាទអញ្ចឹងទី5គឺយើងមើលទៅយើង feel យើងមានអារម្មណ៍ថាអ្នកនៅក្នុងចំណោមអ្នកដែលកំពុងស្ដាប់យើងនឹងគឺគាត់មានចំណេះគាត់មានអំណាចគាត់មានកិត្តិយសគាត់មានការទទួលស្គាល់ខ្លាំងជាងបងប្អូននៅក្នុងពេលដែលបងប្អូនកំពុងនិយាយទៅនឹងបន្តមកទៀតអាចតកតងជាមួយគេហៅថា physical health ឬក៏សម្រស់បាទជួនកាលបងប្អូនយើងនៅពេលដែលឡើងទៅនិយាយនៅចំពោះមុខមនុស្សតែស្រាប់ឃើញម្នាក់នោះគាត់មានរាងមុតមមស្វាហាប់កម្លាំងកំហែងរបស់គាត់ពេញលេញបាទសាច់ដុំរបស់គាត់រឹងមាំយើងមើលទៅកន្លែងនោះក៏អាចធ្វើឲ្យយើងមានអារម្មណ៍ភ័យខ្លាចដែរពិសេសបងប្អូននៅពេលដែលអត់ធ្លាប់ធ្វើបទបង្ហាញច្រើនលើកច្រើនសារឬក៏និយាយនៅមុខសាធារណៈច្រើនលើកច្រើនសារដោយសារវាគឺជា physical power បាទអញ្ចឹងបានមនុស្សយើងខ្ញុំលើកទឹកចិត្តឲ្យបងប្អូនហាត់ប្រានឲ្យបានច្រើនលើកច្រើនសារក្នុងមួយសប្តាហ៍ at least បានយ៉ាងហោចណាស់ឲ្យបាន3ដងដើម្បីឲ្យយើងមាន physical power យើងមានធម៌មពលយើងមានអំណាចផ្នែករាងកាយអញ្ចឹងបងប្អូនសង្កេតមើលនៅពេលដែលយើងនៅចំពោះមុខនារីម្នាក់ដែលគាត់មានធម៌មពលខ្លាំងជាងយើងមានរាងកាយប្រសើរជាងបងប្អូននឹងមានអារម្មណ៍ភ័យខ្លាចដោយស្វ័យប្រវត្តិបើមិនជាយើងអត់ដឹងអំពីវិធីសាស្ត្រនៅក្នុងការសង្កត់នៅភាពភ័យខ្លាចរបស់យើងឲ្យគាត់សម្រាកនៅកន្លែងដ៏ស្ងប់ស្ងាត់ដើម្បីឲ្យភាពក្លាហានរបស់យើងចេញមកមួយទៀតជួនកាលអ្នកដែលគេមានសម្រស់ស្អាតជាងយើងអានេះសម្រាប់បងប្អូននារីអញ្ចឹងនៅពេលដែលយើងទៅជួនកាលបងប្អូនអាចអ្នកធ្វើ presentation ធ្វើបទបង្ហាញតទៅនឹងការលក់នៅផលិតផលថែទាំសម្រស់បាទនៅឧទាហរណ៍ជាក់ស្ដែងនៅពេលដែលយើងនិយាយអំពីផលិតផលសម្រស់ឬក៏វិធីសាស្ត្រក្នុងការថែទាំសុខភាពធ្វើឲ្យយើងស្រស់ស្អាតធ្វើឲ្យយើងប្រឹមប្រៃតែដល់ពេលក្លែងមើលទៅស្រាប់តែគេហាក់ដូចជាស្អាតជាងបងប្អូនអញ្ចឹងយើង feel ថាអូផាជាអ្វីដែលខ្ញុំនិយាយដូចមិនសូវជាស័ក្តិសមសោះគេមើលទៅដូចស្អាតជាងខ្ញុំអញ្ចឹងទៅអញ្ចឹងចំណុចទី6គឺតកតងជាមួយនឹងគេហៅថា physical power and beauty បាទមានន័យថាតកតងជាមួយនឹងធម្មពលរាងកាយអំណាចរាងកាយរួមជាមួយនឹងសម្រស់ដែលធ្វើឲ្យអ្នកដែលនិយាយក៏បងប្អូនដែលនៅពេលដែលនិយាយនៅចំពោះមុខមនុស្សដែលគាត់មានធម្មពលរាងកាយសុខភាពល្អជាបងប្អូនហើយគាត់មានសម្រស់ឬក៏មានភាពស្រស់ស្អាតខ្លាំងជាងបងប្អូនបងប្អូនអាចមានអារម្មណ៍មួយគឺធ្លាក់ចុះនៅភាពជឿជាក់លើខ្លួនឯងបាទអញ្ចឹងចំណុចទី1ដល់ទី6វាគឺជារឿងមួយដែលខ្ញុំជឿថាបងប្អូនអាចធ្លាប់មានបទពិសោធន៍ជួបខ្ញុំក៏ធ្លាប់មានបទពិសោធន៍ជួបនៅក្នុងចំណុចភាគច្រើនបាទនៅពេលមុនបាទបន្តមកទៀតចំណុចចុងក្រោយដែលខ្ញុំចង់ជម្រាបជូនគឺតកតងជាមួយនឹងរឿងមួយដែលស៊ីជម្រៅឬមួយដែលស៊ីជម្រៅ spiritual awareness បាទបងប្អូនអាចសាកល្បងសម័យមើលនៅពេលដែលបងប្អូនទៅនិយាយនៅប្រធានបទអីមួយនៅចំពោះមុខសាធារណៈរួចហើយស្រាប់តែមានលោកគ្រូសក្រាចវត្តឬក៏បព្វជិតសាសនាណាមួយឬក៏អ្នកដែលគាត់
មានការចេះដឹងជ្រៅជ្រះនៅក្នុងវិស័យសាសនាអ្នកដែលគាត់មានការទទួលស្គាល់នៅក្នុងវិស័យសាសនាថាគាត់គឺជាមនុស្សដែលជាបណ្ឌិតជាមនុស្សដែលមានការចេះដឹងស៊ីជម្រៅអញ្ចឹងនៅពេលនោះកម្រិតនៃការជឿជាក់លើខ្លួនឯងរបស់បងប្អូននឹងធ្លាក់ចុះហើយកម្រិតនៃភាពភ័យខ្លាចនឹងមានឡើងអញ្ចឹងចំណុចទី7គឺតកតងជាមួយនឹង spiritual awareness spiritual power បាទគឺអំណាចផ្នែកវិញ្ញាណអំណាចផ្នែកពលឹងគឺស្មារតីតកតងមួយចំណេះដឹងផ្នែកសាសនាឬក៏ spiritual ពេលខ្លះមិនមែនរឿងសាសនាទេឧទាហរណ៍ដូចជានៅពេលបច្ចុប្បន្នរៀងរាល់ថ្ងៃពួកខ្ញុំធ្វើសមាធិសមាធិគឺជាចំណែកមួយនៃការបង្កើតនៅ spiritual power អញ្ចឹងពីមួយពេលទៅមួយពេល spiritual power របស់យើងគឺមានភាពរីកចម្រើនកើនឡើងរឹងមាំអញ្ចឹងយើងទៅណាមកណាយើងមានអារម្មណ៍មួយគឺយើងមានភាពជឿជាក់លើខ្លួនឯងអញ្ចឹងនៅពេលដែលយើងនិយាយនៅមុខមនុស្សដែលគាត់មាន spiritual power ហើយក៏យើងអត់មានបញ្ហាអីដែរហើយសម្រាប់ physical energy របស់ខ្ញុំគឺយើងវឹកហាត់រួចហើយជាទូទៅរៀងរាល់ព្រឹកគឺខ្ញុំទម្លាប់មុជទឹកកកបាទយើងមុជទឹកកកពេលខ្លះយើងត្រាំបាទយើងត្រាំទឹកកកយើងមុជទឹកកកអញ្ចឹងធ្វើឲ្យរាងកាយរបស់ខ្ញុំស៊ាំជាមួយធាតុក្តៅធាតុត្រជាក់ធ្វើឲ្យយើងចាប់ផ្ដើមមានភាពនឹងនៅបាទ physiology របស់ខ្ញុំ nervous system របស់ខ្ញុំគឺគាត់ទទួលបាននៅភាពប្លែកនៃមជ្ឈដ្ឋាននៅជុំវិញធ្វើឲ្យរាងកាយមានភាពសួមជាមួយនឹងស្ថានភាពអញ្ចឹងពេលខ្លះបងប្អូនយើងចូលទៅកន្លែងមួយរៀនតិចអ្នកខ្លះព្រឺរោមអ្នកខ្លះបាក់រោមអ្នកខ្លះភ័យអញ្ចឹងទៅអញ្ចឹងនៅពេលដែលយើងចាប់ផ្ដើមធ្វើវិធីសាស្ត្រជាច្រើនយើងចាប់ផ្ដើមមានភាពរឹងមាំយើងចាប់ផ្ដើមមានធម៌ពលយើងចាប់ផ្ដើមមានភាពក្លាហានអញ្ចឹងវិធីសាស្ត្រដែលធ្វើឲ្យយើងមានជំនឿជឿជាក់លើខ្លួនយើងមានច្រើនដោយឡែកវិធីសាស្ត្រដែលប្រសើរបំផុតដែលខ្ញុំមើលឃើញគឺតាមរយៈការបង្ហាត់បង្ហាញដោយផ្ទាល់អញ្ចឹងលោកណាតែបងប្អូនមានឱកាសនៅក្នុងការជួបមនុស្សដែលគាត់មានសមត្ថភាពស្វែងយល់ចាក់ដោតចូលទៅក្នុងប្រព័ន្ធផ្នែកខាងក្នុងនៃចិត្តគំនិតរបស់យើងនៃការគិតរបស់យើងឬក៏ប្រព័ន្ធនៃបេះដូងរបស់យើងដើម្បីឲ្យគាត់មានលទ្ធភាពនៅក្នុងការជួយយើងកតាបញ្ហារបស់យើងនៅពេលបច្ចុប្បន្នដែលយើងភ័យខ្លាចចាក់ចេញពីចំណុចណាមកបាទបើសិនជាខ្ញុំអាចមានឱកាសនៅក្នុងការនៅចំពោះមុខបងប្អូនខ្ញុំដឹងបាទនៅពេលបច្ចុប្បន្នខ្ញុំសង្កេតឃើញបងប្អូនយើងដែលគាត់ឆ្លងកាត់កម្មវិធីរបស់ខ្ញុំពិសេស Mastery 2.0 គាត់បានចូលទៅក្នុងបណ្ដាញធុរកិច្ចអន្តរជាតិមួយដែលមានឈ្មោះថា Business Network International ដែលភាគច្រើនគឺគាត់មានឱកាសនៅក្នុងការធ្វើបទបង្ហាញរយៈពេលខ្លីរយៈនិងរយៈពេលវែងខ្ញុំមានមោទនភាពចំពោះពួកគាត់ដោយសារតែពួកគាត់ជាមនុស្សដ៏ប្រកែនៅពេលដែលគាត់ធ្វើការបង្ហាញនៅ Business របស់គាត់នៅគំនិតរបស់គាត់ខ្ញុំមើលចំហរបស់គាត់មានភាពក្លាហានហើយបងប្អូនកុំភ័ន្តច្រឡំថាគាត់អនុវត្តមួយថ្ងៃពីរថ្ងៃបានមិនមែនទេបាទនៅក្នុងកម្មវិធីរបស់យើងគឺយើងឆ្លងកាត់នៅដំណើរការជាច្រើនគឺជាការបង្គំចូលគ្នានៅ perturbation process បង្គំចូលគ្នានៅ process មួយចំនួន perturbation ដូចខ្ញុំនិយាយពីខាងដើមមានន័យថាគឺជាដំណើរការធម្មជាតិដែលបំលែងកំណកឬក៏បំលែងនៅកាកសំណល់ធម្មជាតិឆ្លងតាមរយៈនៅសម្ពាធឆ្លងតាមរយៈនៅដំណើរការធម្មជាតិជាច្រើនសត្វអាចច្រើនដំណាក់កាលធ្វើឲ្យកំណកធម្មជាតិខ្លះជាអ្នកកន្លែងកន្លែងខ្លះជាកំប៉ុកកន្លែងខ្លះដៃកន្លែងខ្លះគ្រោះខ្សាច់លំហិនបាទស្ពាន់អីគ្រប់សពបែបយ៉ាងក៏មានមាសមានប្រាក់ក៏មានទងមានផ្លាទីនហើយក៏មានរហូតដល់កម្រិតមួយទៀតគឺពេជ្រចឹងអ្វីដែលខ្ញុំ design នៅក្នុងកម្មវិធីរបស់ខ្ញុំជាទូទៅគឺ process មួយចំនួនដែលខ្ញុំមើលទៅជា perturbation process ដែលធ្វើឲ្យពួកគាត់ចាប់ផ្ដើមមានអារម្មណ៍រឹងមាំឈ្នះនៅចំណុចទាំង7ដែលជាកត្តាភ័យខ្លាចដែលធ្វើឲ្យបងប្អូនមិនមានទំនុកចិត្តនៅក្នុងការនិយាយនៅមុខសាធារណៈហើយខ្ញុំសូមសង្ខេបជូនឡើងវិញនៅចំណុចទាំង7បាទចំណុចទី1បងប្អូនភ័យខ្លាចដោយសារតែបងប្អូនគិតថាមានអ្នកដែលចេះជាងយើងមានអ្នកដែលមានបញ្ញាវាងវៃច្រើនជាងយើងមានចំណេះដឹងច្រើនជាងយើងទី2បងប្អូនភ័យខ្លាចដោយសារតែបងប្អូនគិតថាមានអ្នកដែលជោគជ័យនៅក្នុងការធ្វើអាជីវកម្មឬក៏វិនិយោគខ្លាំងជាងបងប្អូនចំណុចទី3បងប្អូនមានអារម្មណ៍ភ័យខ្លាចដោយសារបងប្អូនគិតថាមានអ្នកដែលមានទ្រព្យមានសម្បត្តិច្រើនជាងបងប្អូនមានជាងបងប្អូនទី4បងប្អូនមានអារម្មណ៍ភ័យខ្លាចដោយសារតែគាត់
dương mơ tới bọn con mơ tới khởi thác quát miền phiệp chụp chơi miền thể phiệp miền phiệp nâng nó miền phẹp một cô được trong cổng cổ xa tràn chiếc bọn con chúng nói tìm pram bọn con mẹ rằm phê khai để xa tại mơ tới khởi thác được trong chùm nào mẹ sẽ đáp miền một nút đại quát miền ẩm nạc được nó sẽ cung khám chiếc bọn con chúng nói tìm mũi bọn con mẹ rằm phê khai tại sao bọn con mơ tới khởi thác đạt được trong chùm nào mẹ sẽ đáp cứ quát miền physical power miền energy miền tham một bộ hay nâng miền xâm rõ miền tham một bộ riêng cái mơ tới mua môn chiếc bọn con chúng nói tìm bọn bì trong cáo cứ tạ tông cho môn spiritual power ẩm nạc cái này bình lưng xa mở đây đại bẹp bọn cho môn nâng cao vật hẳn ca thua xa mở thị có ca thua đầm ná mùi chùm nôn process mà chùm nôn tạ tông cho môn nâng cái hai thạc conversation with God ca thua xoan tên nê cho môn nâng bẹp chân chỉ tụ tận tạc nhóm tài nhây lên cho môn nâng bọn bọn dưới được nông mát trí thà miền rưu mà chùm nôn và xa bọn bọn trăm đấng từ to tài dương thịt chùm bẹp to dương thịt xùm bẹp và conversation with God cứ tạ tông cho môn nâng ca thua xa mở thị rất có đồng nào cả một chùm nôn đài bọn bọn ai sắp xa riêng sốt bán vì nạc đại quát nơi nó bọc chất sát sát bọn bọn ai sắp xa được luôn ai chẳng hỏi được khi ông bán chùm riêng chút vì tì bà môi vì tì môi đọc tì bà phí cứ tạ tôn chùm môi nâng bọc phúc nơi rõm phê khai đại bọn bọn miếng nơi bê lại bọn bọn dây nơi bốc xa thiền này hay nơi bê nơi cứ chìa chùm hiền tì môi đại bọn bọn đặt hay đầm bây bọn bọn xâm lập nơi phiệp phê khai thẳng ổn hữu cô chơi phiệp phê khai để bọn bọn miền ai quát ở xâm rạp nơi tì đó xa ngọp xa ngạp tì đà miền sẽ gây sọc xâm rạp quát bọn bọn trời râu nẹ đại quát miền chung riêng để không ca bằng hạt bằng hạt hay ca bằng hạt bằng hạt những tiết sao bà sân chìa màn bàn bà nằm bật trăm bà riêng thả ô bọn bọn trời châu chế bọn bọn trời pra cả sai thế này chế bọn bọn trời chế chế trời prepare trời riêng trăm slide chế trời riêng trăm ấy chế no way bà chui ở bàn thì đại sao bọn con kết tai pi thi sát nơi nông ca sầm liền phụ thầy tại bọn con mình ban kết ông pi thà ta phụ thầy bọn bọn con nữa được co làm về được co vật bọn bọn con nữa xong bị đại ý kì bà sầm rập nhóm nhóm sắp xong pi thi sát là bây bồng lại đại transform đại nữa được co thừa đại nữa ở phần chuyện đại thải chẳng bao giờ chỉ bọn con riêng pi thi sát phơi đi phơi nu và ắt khoa thì bọn bọn anh sẵn sàng tạm YouTube an giật phơ rưu có phía tràn và khâu phía tràn trainer phía tràn còn trẻ thì sao đó đúng ta hình chưa thà bởi sân chỉ bọn bọn mình bỏng lại phụ thay đại miền phiếp tôn chỉ để ai khác chỉ phụ thay miền lạc lạc chỉ đại thay và tụi bây dừng dùm liền văn á có về tôn chỉ để đại và dừng cặp và là bỏ rừng về tôn chẳng dù đông tìm thì sao dây đầm bây có mọi phê khai cục sọ bài ra đó về chuột mà nuốt tăng trầm pi, prophet đại khi ông ban chuẩn bị chuột kháng đám và đó về từ đó swipe lẽ nào chỉ swipe qua chúng chưa thả bom pháo như đồng nhà làm phê khai, chẳng những lực chất đại bom pháo swipe nero nẹt đại quạt miền chúng nó đang bị say mũi tẹt tôi như muốn cả chặt đào châu từ nông propon này cả kết chặt đào châu từ nông propon smart đấy cứ có phần lớn tẹt tôi chúng muốn hạt châu bao nhiêu đồng bao nhiêu thua cả pi này thằng không màu vậy đôi chân phiệp mơ mặt nâng phiệp cho bác lọt cho môi nâng phiệp chư trả lời luôn ai bỏ bộ nâng miệt và hơi chế phó ta bỏ bộ tam sống kê mớ hơi xu mớ thả ta nâng ác lát đại cho các cam thi mắt thì thủ khoa nhau bỏ bộ xa xu phụ quát rồi hãy bỏ bộ sống kê mớ tổng vơ đại quạt phở đồng nai đại quạt nào có sai này đại phía xa đại quạt dây tắc đom đại quạt xâm đai anh thử và bỏ bộ nâng phiêl nâng mẹ răm nâng tham bộ nâng phiệp chưa chạy nơi tổng động chất đại quạt miền và nhóm như vậy đi đại xa ta bật sân chỉ bóng bóng mơ khơi nhóm ai chặt tổng thảo đại xa ta nhóm tới chụp Tony Robbins mà đo hai đo tiên nhóm tới chụp nạp bà cài bà cài Les Brown tới chụp Brian Tracy tới chụp Blair Singer tới chụp nạp xem xây thịt chá đại xa ta nơi tầm nạp nơi cùng rất có lâu chẳng nhóm miền ọc cả này không cả thì quát đầm bấy thì chìm ra nơi không rất mùi khu nhóm tới chụp crew bóng Tony Robbins tới chụp crew bóng Robert Kiyosaki nhóm từ chụp crew bóng Blair từ group xoam bài nha chắc bóng bóng phải cực thả ổ đó xa có riêng bàn trả ơn tờ kra tờ kra ưu trả ơn hãy nước viên trị cao phần ta với được nhóm trang dây tí ní cứ bóng bóng hại xâm lần mơ từ lưu đồng nai chi vật rồi bóng bóng này quạt cho cắt là khả năng cảm thi vì xe mà sử dụng phải nhau đó xa tại quạt chụp tỏ
ព្រោះអ្វីដែលខ្ញុំនិយាយនៅទីនេះវាប្រៀបបានដូច martial art ប្រៀបបានដូចហាត់គុំចឹងយើងមិនអាចអានសៀវភៅរួចហើយទៅហាត់ដោយខ្លួនឯងយើងមិនអាចមើលវីដេអូរួចហើយទៅហាត់ដោយខ្លួនឯងអាចមានបញ្ហាយើងមិនអាចស្ដាប់ទៅហាត់ដោយខ្លួនឯងអាចមានបញ្ហាព្រោះវាជា process នៅក្នុងការ hacking hacking the mind hacking the heart អញ្ចឹងយើងត្រូវការធ្វើនៅ process មួយចំនួនហើយបើសិនជាទោះបីគាត់ទទួលបាននៅ transformation ដោយខ្លួនឯងខ្ញុំជឿថាគាត់អត់ទាន់អាចធ្វើបានទេមនុស្សភាគច្រើនគាត់នៅក្នុងកម្រិតមួយអាចជួយខ្លួនឯងបានប៉ុន្តែអាចជួយអ្នកដទៃបានទេហើយនោះគឺជាកត្តាប្រឈមរបស់អ្នកដែលគាត់ពិសេសអ្នកដែលគាត់កំពុងតែប្រឡូកជាអ្នកបង្ហាត់បង្ហាញថ្មីថ្មីលូណាតែគាត់ដល់កម្រិតមួយអញ្ចឹងពេលខ្លះគាត់ដល់កម្រិតមួយគឺគាត់ធ្វើគាត់នឹងដើរដល់ដំណាក់កាលទល់មួយទៅពេលអញ្ចឹងគាត់ចាប់ដើមមានអារម្មណ៍ថាគាត់ត្រូវរកអ្នកណាម្នាក់ដែលហាយជាងគាត់ដើម្បីជួយគាត់អញ្ចឹងអ្វីដែលខ្ញុំនិយាយនៅទីនេះបងប្អូនត្រូវស្វែងរកពីណាគេដែលគាត់មានបទពិសោធន៍គាត់ចាក់ដោតស៊ីជម្រៅទៅក្នុងប្រព័ន្ធជំនឿប្រព័ន្ធនៃការគិតហើយនឹង spirit បាទដោយការពីយុគមិញទោះបីគាត់នៅឯកូរ៉េខាងត្បូងខ្ញុំធ្វើពីនេះទៅបាទមានបងប្អូនស្រីម្នាក់ដែលមានច្រើនអ្នកមកអាយុមិញតែខ្ញុំបានសាកល្បងធ្វើជាមួយនឹងបងអូនស្រីដែលគាត់ពីមុនមកនៅពេលដែលគាត់ចូលក្នុងកម្មវិធីគាត់អត់សូវហ៊ាននិយាយទេបាទគាត់និយាយគាត់ប្រាប់ថាគាត់មានអារម្មណ៍ភ័យខ្លាចអញ្ចឹងគាត់ហ៊ាននិយាយទេអញ្ចឹងនៅយុមិញនៅពេលដែលយើងឲ្យគាត់ចែករំលែកនៅចំណេះដឹងដែលគាត់រៀនបានពីកម្មវិធីគាត់ស្ម័គ្រចិត្តសុំមុនគេឲ្យសំឡេងរបស់គាត់ពោពេញទៅដោយភាពជឿជាក់ពោពេញទៅដោយធម៌ពលហើយខ្ញុំក៏មើលឃើញថាខ្ញុំមានវិធីសាស្ត្រជាច្រើនទៀតដើម្បីជួយគាត់ឲ្យគាត់ទៅមកកម្រិតទៀតហើយនៅក្នុងចំណោមពួកគាត់ខ្ញុំមានមោទនភាពដោយសារតែគាត់រីកចម្រើនបានច្រើនអ្នកបាទច្រើនអ្នកអ្នកខ្លះប្រាក់ខែរបស់គាត់នៅនោះពីមុនខ្ទង់ប្រហែលជា2000ឥឡូវឡើង3ជាង7គុណ7អិចបាទ7គុណ7បាទរួចហើយក្រុមគ្រួសាររបស់គាត់នៅស្រុកខ្មែរទទួលបានការកើនឡើងនៅប្រាក់ចំណូលតាមរយៈការដែលគាត់ផ្ដល់ដើមទុនមកដើម្បីឲ្យក្រុមគ្រួសារនៅស្រុកខ្មែរធ្វើអាជីវកម្មដោយសារលក្ខខណ្ឌរបស់ខ្ញុំមួយនៅពេលដែលខ្ញុំបង្ហាត់ពួកគាត់គឺគាត់ត្រូវតែមានក្រុមហ៊ុនអាជីវកម្មនៅពេលដែលគាត់ត្រឡប់មកស្រុកខ្មែរវិញហើយទី2គាត់យល់ដឹងអំពីការធ្វើវិនិយោគអញ្ចឹងគាត់បានប្រឡូកនៅក្នុងវិស័យនៃការធ្វើវិនិយោគដោយគាត់បានអាចារ្យត្រួតមួយរួចហើយបាទគាត់បានច្រើនតែខ្ញុំឧទាហរណ៍មួយបាទតម្លៃក្រោមទីផ្សាររហូតដល់ចិត្តរបស់ហ្នឹងតម្លៃទីផ្សារប្រហែលជា3ទៅ40000អញ្ចឹងគាត់យកបាននៅក្នុងតម្លៃខ្ទង់ប្រហែល10000ជាងអញ្ចឹងនៅពេលគាត់ទិញមានថាគាត់ចិត្តដាច់បានខ្ទង់ជា10000បាត់ទៅហើយអញ្ចឹងក្នុងពេលតែមួយបន្ទាប់ពីគាត់ទទួលបានការបង្ហាត់បង្ហាញពីក្រុមការងាររបស់ខ្ញុំរួមជាមួយនឹងខ្ញុំពិសេសខ្ញុំបានដឹកនាំផ្ទាល់នៅក្នុងការបង្ហាត់បង្ហាញគាត់បានរឿង3ធំធំតើតើប្រភពចំណូលបាន3ទី1ចំណូលរបស់គាត់កើនឡើងបាទទី2ចំណូលរបស់ក្រុមគ្រួសារសាគាត់នៅស្រុកខ្មែរតាមរយៈការផ្ដល់ការឧបត្ថម្ភផ្នែកដើមទុនបង្កើតអាជីវកម្មនៅស្រុកខ្មែរមានការកើនឡើងនៅប្រាក់ចំណូលទី3គាត់មានគំនិតអ្នកវិនិយោគព្រោះហើយគាត់ធ្វើវិនិយោគនៅក្នុងវិស័យមួយចំនួនធ្វើឲ្យគាត់ទទួលបានប្រាក់ចំណូលកើនឡើងអញ្ចឹងនៅក្នុងពេលតែមួយគាត់ទទួលបានរឿងជាច្រើនដែលដោយសារតែគាត់មានជំនឿជឿជាក់ធ្វើស្ដីសម្រាប់ចិត្តនៅក្នុងការទទួលបានការអប់រំពីក្រុមមនុស្សមួយក្រុមដែលមានសមត្ថភាពនៅក្នុងការចាក់ដោតស៊ីជម្រៅទៅកាន់ប្រព័ន្ធនៃការគិតហើយនឹងស្មារតីនិង show របស់ពួកគាត់អញ្ចឹងអ្វីដែលខ្ញុំនិយាយនៅទីនេះខ្ញុំលើកទឹកចិត្តមិនមែនមានន័យថានៅស្រុកខ្មែរមានតែពួកខ្ញុំនោះទេបាទមានអ្នកជាច្រើនទៀតដែលគាត់មានសមត្ថភាពធ្វើរឿងនោះតែគ្រាន់តែថាដូចខ្ញុំនិយាយអញ្ចឹងអ្នកខ្លះគាត់នៅថ្មីបាទអ្នកខ្លះឬក៏អ្នកខ្លះទោះបីគាត់ចាស់ក៏ដោយគាត់ធ្វើរាប់ឆ្នាំក៏ដោយតែគាត់បដោតទៅលើ how toបាទយុទ្ធសាស្ត្របាទយុទ្ធសាស្ត្រឬក៏ skill អញ្ចឹងនៅពេលដល់ដំណាក់កាលដែលយើងនិយាយអ្វីដែលខ្ញុំកំពុងនិយាយនេះប្រហែលជាជួយគាត់បានទេបងប្អូនប្រហែលជាមិនអាចឲ្យគាត់ជួយបានទេដោយសារ how to ឬក៏ strategy ជួយអត់បានទេ skill ជួយអត់បានទេជួយបានយ៉ាងច្រើន 20% អញ្ចឹងអ្វីដែលខ្ញុំនិយាយគឺខ្ញុំចាក់ដោតចូលទៅក្នុងប្រភពនៃ 80% ដែលធ្វើឲ្យយើង become confidence បាទអញ្ចឹងអរគុណច្រើនសម្រាប់ការតាមដានទស្សនានៅខ្សែវីដេអូនេះហើយខ្ញុំលើកទឹកចិត្តឲ្យបងប្អូនយើងចែករំលែកនៅខ្សែវីដេអូនេះហើយខ្សែវីដេអូនេះគឺជាកាដូ
សម្រាប់ថ្ងៃបុណ្យសិទ្ធិនារីហើយពិសេសបងប្អូនដែលជានារីនៅទីនេះហើយបងប្អូនជាបុរសនៅទីនេះអាចជួយបង្ហាញនៅក្តីស្រឡាញ់នៅការចូលរួមអបអរសាទរនៅទិវាសិទ្ធិនារីអន្តរជាតិតាមរយៈការ click នៅខ្សែវីដេអូរបស់ខ្ញុំ click 2 2ចំណុចទី1 click love បាទសញ្ញាបេះដូងបាទបងប្អូនយល់ហើយគឺ click love ដើម្បី spread ដើម្បីផ្សព្វផ្សាយនៃក្តីស្រឡាញ់ទៅកាន់មនុស្សផងទៅបាទទី1ទី2ដើម្បីបង្ហាញនៃក្តីស្រឡាញ់ទៅកាន់មនុស្សផងទៅខ្ញុំលើកទឹកចិត្តឲ្យបងប្អូនយើង click share ដោយសារខ្សែវីដេអូនេះគឺខ្ញុំធ្វើដោយផុសចិនពីចិត្តនៅក្នុងការសម្ដែងនៃការចូលរួមអបអរសាទរទៅដល់កម្មវិធីរបស់យើងរបស់ពិភពលោកយើងគឺទិវាបុណ្យសិទ្ធិនារីអន្តរជាតិបាទអញ្ចឹងខ្ញុំលើកទឹកចិត្តឲ្យបងប្អូនយើងសហការជាមួយខ្ញុំធ្វើរឿង2ទី1 click love បាទខ្សែវីដេអូហ្នឹងទី2គឺ click share បាទអញ្ចឹងអរគុណច្រើនហើយសម្រាប់បងប្អូនដែលមានចំណាប់អារម្មណ៍នៅក្នុងការទទួលបានកម្មវិធីបង្ហាញពីខ្ញុំបាទបងប្អូនអាចមានឱកាសបងប្អូនអាច comment នៅខាងក្រោមថាខ្ញុំចង់ទទួលបានការបង្ហាត់បង្ហាញបាទគ្រាន់តែសរសេរពាក្យថាខ្ញុំចង់ទទួលបានការបង្ហាត់បង្ហាញឬក៏ I want coaching បាទ I want coaching អញ្ចឹងនៅពេលដែលបងប្អូនសរសេរពាក្យថា I want coaching ឬក៏ខ្ញុំចង់ទទួលបានការបង្ហាត់បង្ហាញក្រុមការងាររបស់ខ្ញុំគាត់នឹងតំណាក់ទំនងទៅដើម្បីសាកសួរព័ត៌មានថាតើបងប្អូនចូលមកមានផលប្រយោជន៍អីអត់ចេញពីកម្មវិធីរបស់ពួកខ្ញុំដោយសារអ្វីដែលពួកខ្ញុំធ្វើនៅពេលបច្ចុប្បន្នគឺពួកខ្ញុំមានការប្រុងប្រៀបមានការប្រយ័ត្នដោយសារមានមនុស្សជាច្រើនដែលគាត់ចូលចិត្តរៀនដែលរៀនហើយមិនធ្វើអញ្ចឹងយើងត្រូវសិក្សាមើលថាតើអ្នកដែលគាត់ចូលមកគាត់ចូលមកបែបម៉េចបាទចូលមកដើម្បីតែប្រគ្រប់កិច្ចឬក៏យ៉ាងម៉េចអញ្ចឹងនៅពេលបច្ចុប្បន្នយើងអត់ចង់ឲ្យកម្មវិធីរបស់យើងធ្លាក់កោបទេដោយសារ99%បាទស្ទើរតែ100ក្រុមខ្លះគឺ100%បាទភាគច្រើនគឺ100%នៃអ្នកចូលរួមគឺគាត់ជោគជ័យគាត់រីកចម្រើននៅក្នុងទម្រង់ណាមួយអញ្ចឹងយើងអត់ទាន់មានកម្រិតណាមួយដែលយើងមើលឃើញថាភាពមិនរីកចម្រើននៅក្នុងចំណោមអ្នកដែលគាត់ចូលកម្មវិធីរបស់យើងមានលើសពី 2-3% គឺអត់មានទេអញ្ចឹងយើងអត់ចាំឲ្យកម្រិតនៃភាពរីកចម្រើនភាពជោគជ័យរបស់យើងនៅក្នុងការជួយគ្រប់គ្រងដល់អតិថិជនរបស់យើងធ្លាក់ចុះទេគឺយើងចង់រក្សានៅដំណើរការនិងភាពល្អប្រសើរនៅក្នុងការជួយអតិថិជនរបស់យើងឲ្យនៅតែខ្ពស់ដដែលអញ្ចឹងទៅពេលដែលបងប្អូន comment ថា I want coaching ឬក៏ខ្ញុំចង់ទទួលបានការបង្ហាត់បង្ហាញបាទក្រុមការងាររបស់ខ្ញុំគាត់នឹងធ្វើការតំណតំណងសិក្សាអំពីបងប្អូនយើងហើយបងប្អូននេះសិក្សាពីខ្ញុំបាទសិក្សាពីក្រុមការងាររបស់ខ្ញុំតើតើពួកខ្ញុំជួយបានអត់ព្រោះហើយពួកខ្ញុំក៏សម្លឹងមើលថាតើយើងជួយបងប្អូនបានអត់បាទអញ្ចឹងនៅពេលដែលយើងសិក្សាពីគ្នាទៅវិញទៅមកហើយយើងមែអាចគ្នាយើងអាចធ្វើការសហការជាមួយគ្នាបានបាទអូខេយើងទៅជាមួយគ្នាអមថាដូចបងស្រីមួយគាត់សុខចិត្តជីឡានមកពីសៀមរាបម្ដងហើយដល់ទៀតរៀងរាល់សប្ដាហ៍ពីមុន6ខែរៀងរាល់សប្ដាហ៍6ខែបាទតាមពិតខ្ទោងខ្ទោងផាច់7ដល់8ខែហើយឥឡូវគាត់បន្ថែមទៀតគាត់ជីឡានមករៀងរាល់សប្ដាហ៍មកចូលកម្មវិធីរបស់យើងហើយចុងបញ្ចប់ថ្មីថ្មីនេះគាត់ប្រើលុយ $30,000របស់គាត់ទៅ close deal មួយដែលមានតម្លៃជា $1,000,000ហើយក៏កំពុងតែធ្វើឲ្យខ្លាចជាតំបន់អភិវឌ្ឍអញ្ចឹងអ្វីដែលសំខាន់គឺយើងចង់បានអ្នកដែល commit ហើយយើងក៏ commit ដែរបាទតាមពិតខ្ញុំអាចទៅធ្វើរឿងអីផ្សេងច្រើនបាទសូម្បីតែកូនអាជីវកម្មដែលពួកខ្ញុំចាប់ផ្ដើមខ្ញុំអត់ចាំបាច់មើលអីសោះក៏មានប្រាក់ចំណូលបាទអញ្ចឹងខ្ញុំអាកិច្ចការដែលខ្ញុំកំពុងទៅធ្វើនេះខ្ញុំអត់ចាំបាច់ធ្វើក៏បានដែរតើអ្វីដែលសំខាន់គឺវាឆ្លុះមកចាំងអំពីក្តីស្រឡាញ់របស់ខ្ញុំដោយសារតែខ្ញុំមានមោទនភាពចំពោះអ្នកដែលគាត់ប្រឹងប្រែងពិតប្រាកដអ្នកដែលគាត់ប្រើប្រាស់នៅវិញខ្ញុំធ្វើការបង្ហាត់បង្ហាញពិតប្រាកដឲ្យជីវិតរបស់គាត់មានការផ្លាស់ប្ដូរដូចបងស្រីមួយដែលគាត់ចូលកម្មវិធីនៅក្នុងក្រុមទី3នៅពេលដែលគាត់ចូលមកអ្វីដែលគាត់ចាប់អារម្មណ៍ជាមួយនឹងកម្មវិធីគឺដោយសារតែឃើញអ្នកក្រុមទី1ទី2អ្នកខ្លះប្រាក់ចំណូលគុណ2គុណ3បាទបងប្អូនគិតមើលអ្នកខ្លះគាត់រៀននៅគាត់យកសញ្ញាបត្ររៀន4ឆ្នាំបានសញ្ញាបត្រហើយចាប់ផ្ដើមអាជីវកម្មអត់បានអ្នកខ្លះឬក៏អ្នកខ្លះបន្តទៀតថែម2ឆ្នាំទៀត6ឆ្នាំយកសញ្ញាបត្រមកកម្រិតទៀតឬហើយសូម្បីតែប្រាក់ខែគាត់ក៏អត់មានឱកាសក្នុងការឡើងសូម្បីតែការចាប់ផ្ដើមអាជីវកម្មក៏គាត់អត់មានឱកាសក្នុងការចាប់ផ្ដើមការដោយឡែកអ្នកដែលគាត់ចូលមកភាគច្រើនគឺគាត់ទទួលបានឱកាសការឡើងនៅប្រាក់ចំណូលរបស់គាត់មិនថានៅក្នុងអាជីវកម្មឬក៏
សូម្បីតែអ្នកធ្វើការនៅក្នុងក្រុមហ៊ុនទទួលបានប្រាក់ខែក៏ជាបណ្ដាបណ្ដាមានអ្នកដែលក៏ទទួលបានប្រាក់ចំណូលរហូតដល់គុណ2ឬក៏គុណ7.2ដងនៃប្រាក់ខែដែលគាត់ទទួលបានមុនពេលគាត់ចូលកម្មវិធីបងស្រីតែខ្ញុំនិយាយគឺតាប៉ុតគាត់ប្អូនខ្ញុំទេតែដោយសារគាត់មានបទពិសោធន៍ជាទូទៅខ្ញុំគោរពនៅភាពចាស់ទុំនៅក្នុងវិស័យការងារនិងអាជីវកម្មអញ្ចឹងគាត់ដើរចូលកម្មវិធីរបស់យើងក្រុមទី3ទៅពេលបច្ចុប្បន្នគាត់ធ្វើរឿងល្អល្អជាច្រើនតែខ្ញុំជឿថាគាត់គឺជាមេរៀនគឺជាគំរូមួយសម្រាប់បងប្អូនយើងផ្សេងទៀតគាត់3រៀនសូត្រតាគាត់ប្រើប្រាស់នៅក្តីស្រឡាញ់របស់គាត់ដើម្បីធ្វើរឿងមួយចំនួនដែលមនុស្សភាគច្រើនធ្វើអត់កើតគាត់ប្រើប្រាស់លុយអ្នកដទៃគាត់ប្រើប្រាស់ទ្រព្យអ្នកដទៃនោះឲ្យគាត់បំលែងឲ្យខ្លាចជាទ្រព្យលក្ខណៈសហការគឺទ្រព្យប្រភេទទី2គេហៅថា community wealth បាទ community wealth ដែល Richard គាត់លើកឡើងអំពី community wealth គឺជា wealth ធំជាង individual wealth គាត់ធ្វើនឹងបានគាត់សាងសង់ជាតះល្វែងគាត់សាងសង់ជាគម្រោងធ្វើជាគម្រោងដើម្បីដោះស្រាយបញ្ហាទៅដល់សង្គមទាំងបង្កើតការងារជួយសង្គមទាំងផ្ដល់នូវដំណោះស្រាយសម្រាប់អ្នកដែលត្រូវការនៅគេហថានៅក្នុងតម្លៃមូលសមរម្យរួចហើយមានគុណភាពល្អប្រសើរអញ្ចឹងគាត់អាចធ្វើបាននៅពេលដែលគាត់ចាប់ផ្ដើមចូលមកកម្មវិធីរបស់យើងគាត់ក៏មានបញ្ហាថវិកាមួយចំនួនអញ្ចឹងនៅពេលបច្ចុប្បន្នគាត់បានធ្វើរឿងមួយចំនួនដែលមនុស្សភាគច្រើនគិតថាគាត់ធ្វើអត់បានពីមុនអញ្ចឹងមូលហេតុដោយសារតែគាត់សិក្សាពីក្រុមការងាររបស់ខ្ញុំពីខ្ញុំថាតើពួកខ្ញុំជួយគាត់បានអត់ហើយខ្ញុំនៅពេលដែលខ្ញុំមើលកសែតភ្នែករបស់គាត់ខ្ញុំដឹងថាគាត់នៅទទួលបានការផ្លាស់ប្ដូរទទួលបានភាពរីកចម្រើនដោយសារតែគាត់មាន determination មានការមោះមុតនៅក្នុងចិត្តមានអីមួយដែលគាត់ត្រូវសម្រេចឲ្យបាននៅក្នុងជីវិតរបស់គាត់ពីមួយពេលទៅមួយពេលគឺគាត់គេហៅថាគាត់មានគោលដៅជាក់លាក់គាត់មានបេសកកម្មនៅក្នុងជីវិតជាក់លាក់ដើម្បីគាត់សម្រេចបានអញ្ចឹងធ្វើឲ្យគាត់រីកចម្រើនលឿនបាទរីកចម្រើនលឿនទោះបីគាត់ជានារីអ្វីដែលគាត់បានធ្វើបាទខ្ញុំហ៊ាននិយាយថាល្អជាងបរិភពច្រើនដោយសារតែភាពក្លាហានតាមរយៈការទទួលបានការបង្ហាញធ្វើឲ្យគាត់រឹងមាំធ្វើឲ្យគាត់មានជំនឿជឿជាក់លើខ្លួនឯងធ្វើឲ្យគាត់ប្រើប្រាស់ភ័យភាពភ័យខ្លាចរបស់គាត់ឲ្យក្លាយជាកម្លាំងជំរុញបាទអញ្ចឹងសម្រាប់បងប្អូនយើងវិធីសាស្ត្រតែមួយគត់នៅពេលឥឡូវនេះដើម្បីពួកខ្ញុំដឹងថាបងប្អូនចាប់អារម្មណ៍នៅក្នុងការទទួលបានការបង្ហាញសរសេរពាក្យថា I want coaching ឬក៏ខ្ញុំចង់ទទួលបានការបង្ហាត់បង្ហាញបាទហើយសូមកុំភ្លេចចូលរួមធ្វើរឿង2បាទផ្ដល់នៅសញ្ញាបេះដូងរួចហើយជួយ share នៅខ្សែវីដេអូនេះដើម្បីឲ្យបងប្អូនយើងផ្សេងទៀតមានឱកាសនៅក្នុងការសិក្សារៀនសូត្រខ្សែវីដេអូនេះគឺជាកាដូរបស់ខ្ញុំបាទខំពិសេសទៅកាន់បងប្អូនយើងទាំងអស់គ្នាពិសេសបងប្អូនជានារីដែលជាគេហៅថាស្ត្រីគឺជាបីមានដាននៃពិភពលោកហើយថ្ងៃនេះគឺជាថ្ងៃបុណ្យសិទ្ធិនារីអញ្ចឹងវីដេអូនេះគឺជាកាដូសម្រាប់បងប្អូនហើយយ៉ាងណាខ្ញុំលើកយកនៅឧទាហរណ៍បងប្អូនដែលគាត់ជានារីគាត់មានភាពក្លាហានគាត់មានស្នាដៃនៅក្នុងកម្មវិធីរបស់យើងក៏ជាការសម្ដែងឲ្យឃើញថានារីធ្វើរឿងបានល្អប្រសើរជាងបុរសនៅពេលដែលគាត់មានការបញ្ញាចិត្តហើយនៅពេលដែលបុរសយើងអត់មានការបញ្ញាចិត្តអត់ប្រឹងប្រែងអត់យកឈ្នះនៅភាពភ័យខ្លាចរបស់ខ្លួនឯងអត់មានក្តីស្រឡាញ់នៅក្នុងកិច្ចការដែលខ្លួនឯងធ្វើអត់មានក្តីស្រឡាញ់ផ្សារភ្ជាប់ជាមួយក្រុមគ្រួសាររបស់យើងឲ្យបានមិត្តមាំដែលសម្រាប់បងប្អូនយើងនៅក្នុង Mastery គាត់យល់អ្វីដែលខ្ញុំនឹងនិយាយគឺគាត់ស្វែងរកនៅភ្លើងពន្លឺនៅក្រៅផ្ទះរបស់គាត់អញ្ចឹងសម្រាប់បងប្អូនស្ត្រីគឺគាត់រកពន្លឺនៅក្នុងផ្ទះរបស់គាត់គាត់រកនៅកូនសាវនៅក្នុងផ្ទះរបស់គាត់អញ្ចឹងធ្វើឲ្យគាត់ទទួលបាននូវធម៌ពលនៃក្តីស្រឡាញ់ដើម្បីគាត់បង្កើតបាននូវសុភមង្គលនិងភាពរីកចម្រើនផ្នែកធុរនិងរីកចម្រើនផ្សេងៗទៀតនៅក្នុងសង្គមក្រុមគ្រួសារនៅក្នុងអាជីវកម្មក្នុងការធ្វើវិនិយោគរបស់គាត់អញ្ចឹងអ្វីដែលខ្ញុំលើកឡើងនៅទីនេះគឺជាគំរូមួយដែលបង្ហាញអំពីវីរភាពនិងភាពអង់អាចក៏ដូចជាការតាមចិត្តរបស់បងប្អូនដែលគាត់ជានារីនៅក្នុងកម្មវិធីរបស់យើងដែលគាត់ធ្វើឲ្យបាននៅស្នាដៃល្អល្អដែលអ្នកផ្សេងទៀតគាត់រំជើបគាត់រំភើបរហូតដល់សំទោបីខ្ញុំក៏រំភើបរហូតដល់ស្រក់ទឹកភ្នែកនៅក្នុងការចូលរួមត្រេកអរសាទរចំពោះភាពរីកចម្រើននៃការផ្លាស់ប្ដូររបស់ជីវិតរបស់ពួកគាត់បាទខ្ញុំអាចលើកឧទាហរណ៍បងស្រីមួយទៀតតាប៉ុត2នាក់ដែលគាត់នៅក្នុងក្រុមទី5
ាត់ជាស្ត្រីមេផ្ទះទី2ម្នាក់ស្ត្រីមេផ្ទះអ្នកទៀតគាត់ស្ត្រីមេផ្ទះផងគាត់ជាអ្នកគ្រូបរិញ្ញាផងហើយនៅពេលបច្ចុប្បន្នគាត់បានបំលែងខ្លួនគាត់ឲ្យខាងជាសហគ្រិនអញ្ចឹងអ្វីខ្ញុំលើកឡើងនៅទីនេះបង្ហាញអំពីគំរូនៃស្ត្រីដែលគាត់មានភាពក្លាហានដើម្បីបំលែងជីវិតរបស់គាត់ឲ្យក្លាយទៅជាមនុស្សដែលមានអត្តន័យមានអត្ថប្រយោជន៍បាទយើងត្រូវធ្វើខ្លួនឲ្យកើតជាមនុស្សដែលមានប្រយោជន៍សម្រាប់សង្គមសម្រាប់ក្រុមគ្រួសារបានកាន់តែច្រើនបាទអរគុណច្រើនសម្រាប់ការចូលរួមសូមកុំភ្លេចបាទជួយ share ដើម្បីខ្សែវីដេអូនេះទៅដល់ដៃបងប្អូនយើងផ្សេងទៀតដែលគាត់នឹងមានឱកាសក្នុងការសិក្សារៀនសូត្រដូចបងប្អូនដែរបាទនៅពេលនេះខ្ញុំបាទខំសិតអរគុណច្រើន live your life as a mastery bye bye